បាទសួស្តីបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះវិលត្រឡប់មកជាមួយនឹង Channel លូឡានបងប្អូនយើងបាទមានជាមួយនឹងបាឡែន03ជាគៀងគុជហើយបាទពណ៌ទឹកប្រាក់ប្រភេទឡានស្អាតអត់បុកអត់ប៉ះកាឡាប់កាត់តស្អាតស្ងោដូពណ៌ជាមួយនឹងទឹកប្រាក់របស់យើងនេះដែរប្រភេទឡានស្អាតសាច់ដែកខ្ចីតែម្ដងបងប្អូនយើងដាក់លេខ AJ ជាមួយនឹង Camry LE បាទបងប្អូនណាប្រភេទឡានស្អាតតែម្ដងបាទបងប្អូននៅទៅទិញទៅយកទៅប្រើតែម្ដងបងប្អូនណាបាទកស៊ូកៅខ្វែនៅមកស្អាតតែម្ដងបងប្អូនឃើញចិត្តស្ដាញ់ហើយក្លុកក្លៀននេះខ្ចីញ៉ាញ់តែម្ដងសម្រាប់បងប្អូនយកទៅប្រើប្រាស់បងប្អូនណាបាទតែងគឺមិនខំម្ដងឡើយឡានដៃអ្នកប្រើបាទលក់ជូនក្នុងតម្លៃទូថ្លៃបងប្អូនណាបាទក្នុងតម្លៃទូថ្លៃសាច់ដៃខ្ចីតែម្ដងអត់មានកន្លែងទាស់ទេឡានធានាឲ្យស្អាត 100% បាទឡាននៅខាងតកែវបងប្អូនណាបាទឡាននៅម្ដុំផ្សារអង្គរកាខាងលិចអង្គតសំអង្គតសំផ្លូវជាលេខ3ចុះមកលិចបាទបងប្អូនណាបាទបងប្អូនអាចមកទស្សនាបានប្រភេទឡានស្អាតឡានអត់បកអត់ប៉ះមកក្រោយស្អាតបងប្អូនណាបាទមកមើលគឺมันខកបំណងឡើយបងប្អូនយើងបាទតម្លៃនៅនឹងចំណងជើងក្រោមវីដេអូបងប្អូនណាបាទម៉ាស៊ីននៅសនុំបាទអត់ដែលដោះដែលដួយទេម៉ាស៊ីនអត់ដែលរុះអត់ដែលរើទេម៉ាស៊ីនសនុំតែម្ដងបាទជាមួយនឹងលេខកូដផ្ពាល់មុខឯនៅសងខាងបងប្អូនណាបាទលេខកូដផ្ពាល់មុខនៅសងខាងលេខកូដធ្នឹមនៅអត់ដែលបាញ់ថ្នាំបាញ់អីទេបាទឡាននៅអ្នកប្រើបាទកំពុងតែប្រើជិះរាល់ថ្ងៃបានតែម្ដងបាទបងប្អូនមកទិញគឺมันខកបំណងឡើយបាទជាមួយនឹងឡានរបស់យើងនេះដែរលេខកូដទ្វារអីនៅទាំង4ទាំង6 4គ្រាប់តែម្ដងបងប្អូនណាបាទលេខកូដទ្វារជាមួយនឹងលេខកូដនៅជាប់ម្ចាំងទ្វារបាទគឺនៅទាំងអស់តែម្ដងគឺនៅទាំងអស់តែម្ដងក្លុកក្លៀននេះស្អាតបងប្អូនណាបាទក្លុកក្លៀននេះស្អាតអត់មានជាបញ្ហាទេបងប្អូនយើងបាទលេខកូដអីនៅមកជុំតែម្ដងប៉ុណ្ណាបាទជាមួយនឹងបាឡែន03ឡានស្អាតបើយើងដែរពណ៌ទឹកប្រាក់ក្នុងស្អាតបងប្អូនណាបាទក្នុងស្អាតខ្ចីញ៉ាញ់តែម្ដងបាទឡានអ្នកប្រើផ្ទាល់ជីផ្ទាល់តម្លៃអាចចរចាបានបងប្អូនណាបាទខាងក្រោយបាទនឹងដែរបាទលេខកូដអីលកកែតមញ៉ែតទឹកកែតអីនៅមកសេតតែម្ដងឡានស្អាតតែម្ដងឡានអ្នកប្រើផ្ទាល់ចង់លក់ដូសេរីបងប្អូនដែលមានចំណារំចង់បានជាមួយនឹង Camry LE សរុប3ឡានស្អាតលីកូនមកជុំសាច់ដៃខ្ចីញ៉ាញ់តែម្ដងបងប្អូនបាទសាច់ដៃខ្ចីអត់មានកន្លែងទាស់ទេបាទតានីឲ្យបងប្អូនមើលដឹងតែស្រឡាញ់ពេញចិត្តតែម្ដងសាច់ដៃតានីឲ្យមកខ្ចីញ៉ាញ់តែម្ដងបាទបងប្អូនណាបាទជាមួយនឹងសរុប3បាទ Camry LE បាទប្រភេទឡានស្អាតតរោណាបងប្អូនណាបាទក្លុកក្លៀនគូតអត់មានពុកអត់មានច្រែទេសាច់ដៃខ្ចីញ៉ាញ់តែម្ដងប៉ាំងទៅឃើញអែហ្មងបងប្អូនណាបាទដូចតាឡានោះឃ្លាំងតែម្ដងបាទសាច់ដែកខ្ចីដូចឡាននៅឃ្លាំងអញ្ចឹងបាទគាត់តែម៉ាស៊ីនវាប្រាក់ដីទេបើសិនជាលាងម៉ាស៊ីនទៀតបាទបើចាស់គាត់លាងម៉ាស៊ីនទៀតគឺខ្ចីទាំងមុខខ្ចីទាំងក្រោយនេះគូតអីខ្ចីញ៉ាញ់តែម្ដងប្រាក់តាម៉ាស៊ីនវាមានដីហុយបាទឡានអ្នកប្រើវាដីហុយហើយយ៉ាន់លេងហើយកង់ថ្មីថ្មីនៅយកទៅប្រើប្រាស់តែម្ដងឯកសារគ្រប់បាទអាចឯងប៉ុណ្ណាបាទប្រាក់លេខលុយទៀតផែ913នឹងឲ្យលុយមែនដែរបាទយកទៅប្រើតែម្ដងអត់មានធ្វើទៀតទេឡាននេះឡានស្អាតតែម្ដងបងប្អូនណាបាទឡានស្អាតអត់កន្លែងទាស់ទេទានីឲ្យឡានស្អាតមកមើលដឹងគឺมันខកបំណងឡើយប្រភេទឡានស្អាតនៅដៃអ្នកប្រើឡានលក់ជូនទូថ្លៃតម្លៃចរចាគ្នាជាក់ស្ដែងបងប្អូនណាបាទអាចទៅអ្នកត្រង់បានជាមួយលោកខ្ញុំនឹងចំណងជើងទាំងពីរប្រព័ន្ធអរគុណច្រើនបងប្អូនអរគ្នាតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ